ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនេះខ្ញុំសូមធ្វើការបង្ហាញពីប្រភេទរទេះសម្រាប់លក់បាយម្ហូបកំងមួយឈុតចាដែលភ្ញៀវរបស់យើងគាត់បានកំងឥឡូវហ្នឹងគឺខាងយើងបានរៀបចំហើយរួចរាល់100%ជូនគាត់អីចាបើនិយាយពីពណ៌វិញគឺអែមខ្លាំងតែម្ដងចាមួយរយៈហ្នឹងគឺពណ៌របៀបបែបថាត្រួយចេកខ្ចីតែម្ដងណានៅខាងក្នុងវីដេអូយើងមើលទៅរៀងស្អាតចាតែការពិតនៅខាងក្រៅគឺភ្លឺស្អាតមែនតែនចាតោះឥឡូវយើងមកមើលតែបើយើងទៅចាកាងខាងមុខយើងអាចដាក់ធុងតកកដាក់អីបានខាងក្នុងក៏យើងអាចដាក់អីវ៉ាន់ចាក់សោចាក់អីបានចាហើយខាងលើនេះដែរទូកញ្ចក់របស់យើងក៏មានទូតូចមួយចា2ថ្នាក់3ប្រឡោះសម្រាប់ដាក់គ្រឿងភេសជ្ជៈអីរបស់គាត់បាននៅខាងក្នុងហ្នឹងហើយសម្រាប់មួយឈុតនេះដែរគឺភ្ញៀវរបស់យើងគាត់បានកំងយកទាំងម៉ូតូនិងរទេះតែម្ដងចាតោះឥឡូវយើងទៅមើលពីចំហៀងម្ដងចានេះយើងមើលពីចំហៀងខាងនេះទៅអឺយើងមានទូវែងមួយចាសម្រាប់ដាក់គ្រឿងសាច់គ្រឿងបន្លែរបស់គាត់ហ្នឹងដាក់បានច្រើនខ្លាំងមែនតែនចាដោយសារតែទូរបស់យើងជាប្រភេទទូ2ថ្នាក់3ប្រឡោះហើយមានខាន់ខាន់បែបហ្នឹងចាតោះឥឡូវយើងទៅមើលខាងក្រោយមិនតិចទៀតចាថាខាងក្រោយនោះមានអីខ្លះចាខាងក្រោយនេះដែរគឺយើងមានកាងមានអីដាក់ធុងតកកដូចយើងរកដងអញ្ចឹងចាមានទ្វារបិទបើកមួយសម្រាប់ដាក់អីវ៉ាន់ចាក់សោអីបានដូចតែយើងរកដងនឹងចាគ្រាន់តែថាវារៀងថ្មីវារៀងប្លែកដោយសារពណ៌អីចឹងណាចាខាងក្រោយនេះដែរក៏យើងមានជើងធុងហ្គាសមានអីគឺរៀបចំឲ្យគាត់មកស្រេចមកស្អាតបែបហ្នឹងតែម្ដងចាហើយទូកញ្ចក់របស់យើងវិញគឺមានទ្វាររុញឆ្វេងស្ដាំទាំងពីរហ្នឹងតែម្ដងចាតោះឥឡូវយើងទៅមើលឈុតទី2របស់យើងវិញចាឈុតទី2របស់យើងគឺពណ៌ក្រហមចាជាប្រភេទស្លាប់មន់ក្លុកវិញម្ដងចាតែទូកញ្ចក់អីគឺយើងប្រើពីរដូចគ្នាបែបហ្នឹងតែម្ដងចាខាងមុខយើងមានទូទូចមួយខាងចំហៀងនេះគឺយើងមានទូធំមួយចាសម្រាប់រូបភាពឬក៏ការរៀបចំអីផ្សេងផ្សេងគឺយើងរៀបចំឲ្យគាត់ដូចគ្នាតែម្ដងចាខាងក្រោយនេះគឺយើងមានកាងមានអីសម្រាប់ដាក់ធុងតកហើយក៏មានទ្វារបិទបើកដាក់អីវ៉ាន់ចាក់សោអីបានដូចគ្នាទាំងអស់ចានិយាយរួមទៅគឺការរៀបចំរបស់យើងគឺដូចគ្នាសឹងតែទាំងអស់ចាគឺខុសតែការលក់ទេព្រោះរទេះទាំងអស់ហ្នឹងគឺសិតតែយើងកែច្នៃទេយើងយកទៅលក់អីក៏បានដែរចាវាអាស្រ័យទៅលើការកែច្នៃរបស់យើងទេមិនមែនថាទេលក់បាយត្រូវតែលក់បាយតែលក់ស្លាប់មន់ក្លុកត្រូវតែលក់ស្លាប់មន់ក្លុកអីទេចាតោះឥឡូវយើងមើលខាងក្នុងបន្តិចទៀតទៅចាក្នុងរទេះនេះដែរគាត់ចោះឆ្នាំងលេខ36មួយចាខាងលើក៏យើងមានតនើមានអីដាក់អីវ៉ាន់ដូចយើងរត់ដងអញ្ចឹងចាឬក៏ដាក់អីកាពិកពុកផ្សេងៗនៅខាងលើនឹងបានចានិយាយរួមទៅក៏តេះហ្នឹងគឺអាចដាក់អីវ៉ាន់បានច្រើនចាចាហើយវីដេអូហ្នឹងយើងវែងតិចឯចាព្រោះដោយសារយើងថតពីរជាប់គ្នាតែម្ដងព្រោះត្រូវឡើងឡានមួយគ្នាអញ្ចឹងណាឥឡូវសម្រាប់ថាចប់ត្រឹមនឹងសិនកុំឲ្យវីដេអូនឹងវាវែងពេកចាអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមគឺអ្នកទាំងអស់គ្នាអាចធ្វើការតំណាក់តំណង chat ចូលក្នុង page នេះផ្ទាល់ឬក៏តាមរយៈលេខទូរស័ព្ទដៃរបស់ខ្ញុំ3ខ្សែនៅក្នុងវីដេអូនឹងបានចាអរគុណ bye bye.